អូតាក់ជើងអូយ៉ាល្អ សកម្មភាពនៅភ្នំក្នុងផ្សាររយៈពេលមួយយប់ពីរថ្ងៃកាលពីសប្តាហ៍មុនមួយនេះខ្ញុំបានទៅលេងទេសភាពគឺស្អាតមែនតើហើយមុនទៅដល់យើងក៏បានដើរចិត្តដល់កពូលហ្នឹងយើងក៏ឮសលេងសត្វឮអីឡើងគួរឲ្យចង់ឡើងហ្មងហើយមានសកម្មភាពបាក់ទេរបស់ពុកម៉ាក់ខ្ញុំនិងការដើរតាំងពីព្រឹកទៅមើលថ្ងៃរះនិងការងូតទឹកនៅលើភ្នំនឹងផ្សេងផ្សេងយ៉ាហើយនេះគឺជាលទ្ធផលដែលយើងទទួលបានពេលដែលយើងឡើងទៅដល់កពូលភ្នំក្នុងផ្សារហ្នឹងគឺស្អាតទៅស្អាត តើយើងជួបគ្នានៅពេលណាទៀតភក្ត្រា ប្រដើមការនេះឆ្នាំក្រោយជួបគ្នាទៀត អរុនសួស្តីទាំងអស់គ្នាឥឡូវគឺខ្ញុំបានមកដល់ផ្សារកទួតហើយខ្ញុំក៏មកស្រស់ស្រូបអាហារពេលព្រឹកនៅផ្សារកទួតហ្នឹងយើងក៏បាននិយាយពី plan ក្នុងការឡើងភ្នំនៅថ្ងៃហ្នឹងហើយក៏បានចូលទៅផ្សារហ្នឹងដើម្បីទិញបន្លែទិញម្ហូបទិញសាច់អីផ្សេងផ្សេងៗធ្វើនៅលើភ្នំនោះផងដែរបន្ទាប់ពីយើងទិញហើយយើងក៏បន្តដំណើរជិះម៉ូតូពូម៉ាក់ខ្ញុំនេះគឺវាដែរទៅឯងអញ្ចឹងហៅវាទៅទៅហើយវាស្លៀកខោកបោយទៅលើកទី1នេះហើយឡើងភ្នំតិចក៏ដាច់ខ្យល់ហើយ ហើយមិនយូរប្រហែលយើងក៏ដល់ការ៉ាសាំងមួយខ្ញុំភ្លេចឈ្មោះការ៉ាសាំងនោះបាត់ហើយតែការ៉ាសាំងមានពីរមួយតេឡាមួយស៊ូគីមិចខ្ញុំចូលទៅគឺស៊ូគីមិចអ្នកដែលគាត់អាសាំងមកក្នុងផ្សារគឺគាត់ស្គាល់ច្បាស់ឯការ៉ាសាំងហ្នឹងហ៎អឺបន្ទាប់ពីដល់ការ៉ាសាំងហ្នឹងហើយយើងក៏តដំណើរទៅមុខទៀត ខ្ញុំមកដល់កន្លែងសហគមន៍ប៉ុន្តែខ្ញុំត្រូវការបង់លុយទៅកាន់សហគមន៍ទាំងអស់គ្នាពេលមកខាងក្នុងផ្សារនេះសូមពេលមកដល់កន្លែងសហគមន៍ហ្នឹងអាចជាចូលបង់លុយនៅហ្នឹងដូចជាម្នាក់តែមួយរៀលទេខ្ញុំមកលមុនក៏មួយរៀលដែរឥឡូវក៏នៅតែមួយរៀលដូចគ្នាបន្ទាប់ពីយើងបង់លុយហ្នឹងហើយយើងអាចធ្វើដំណើរតទៅមុខទៀតហើយទៅមុខយើងអាចធ្វើដំណើរតាមផ្សេងផ្សេងពីក្រួយយន្តឬក៏យើងដើរតាមជើងយើងនឹងធម្មតាហើយក៏យើងជិះម៉ូតូដើរនៅឆ្កេះភ្នំយើងឡើងតទៀតក៏បានអឺឥឡូវខ្ញុំធ្វើការជិះម៉ូតូតទៀតហើយឥឡូវ ហើយពេលខ្ញុំមកហ្នឹងមនុស្សក៏ច្រើនដែរកន្លែងសហគមន៍ហ្នឹងច្រើនមែនតើហ្មង បន្ទាប់ពីខ្ញុំចេញពីសហគមន៍ខ្ញុំជិះមកដល់ភូមិអ្នកហេអាចឃើញឡានច្រើនមែនតើថ្ងៃខ្ញុំទៅអាចជាង1000អ្នកជាងដែរវារឿងច្រើនហើយយើងជិះម៉ូតូទៅហ្មងកាលមុនខ្ញុំដើរពីភូមិហ្នឹងទៅដើរ direct ទៅប៉ុន្តែលើកនេះខ្ញុំជិះម៉ូតូដាក់ធ្វើចង្កេះភ្នំអ្នកដែលទៅគាត់ស្គាល់តែ Aeon 2ដោយសារតែកន្លែងហ្នឹងគឺលក់ទឹកលក់អីហើយផ្លូវហ្នឹងរៀងភ្លៀងមួយថ្ងៃមុនហ្នឹងចឹងរៀងឆ្អេចចាចដែរម៉ូតូជិះទៅចង់ដួលដែរហ្នឹងខ្ញុំរត់ដួលដែរពេលហ្នឹងហើយយើងក៏ធ្វើដំណើរទៅមុខទៀតក៏ឃើញលោក ឃើញអីគាត់ជួយរឿងឡានអញ្ចឹងខ្ញុំក៏បានចូលជួរុញជាមួយនឹងពួកគាត់ផងដែររុញឡានព្រោះយើងជិះដល់យើងស្គាល់គ្នានៅតាមភ្នំតាមអីអញ្ចឹងទៅហើយមួយយូរប្រហែលយើងក៏បានដល់ Aeon 2កន្លែងផ្ញើម៉ូតូនៅជើងភ្នំហ្នឹងអញ្ចឹងយើងក៏ចូលផ្ញើម៉ូតូនៅហ្នឹងនឹងអង្គុយលេងប្រហែលជា4 10នាទីអីប៉ុណ្ណឹងសម្រាប់ដើម្បី warm up យកកម្លាំងឡើងយ៉ាហើយលើកនេះស្រួលឡើងគឺខ្ទង់តែ3ម៉ោងយើងឡើងដល់3 4ម៉ោង អូបាច់ទឹកបណ្ដោយបាច់ទឹកបណ្ដោយបាទបាទ បន្ទាប់ពីចំណាយពេលរយៈពេល2ម៉ោងជាងជិត3ម៉ោងយើងក៏បានឡើងឃើញនៅកំពូលភ្នំនេះយ៉ាចិត្តអាដាមស្រស់ដែរអញ្ចឹងយើងក៏បានឃើញទេសភាពស្អាតបដាបដាហើយហើយយើងក៏បន្តដំណើរទៅមុខទៀតក៏ជួបគ្នានៅខាងលើ សួរតារៀងនៅរៀងនៅនៅ ហើយមកដល់នេះគឺដើមស្រល់ហើយខ្ញុំបានមកដល់ដើមស្រល់ខ្ញុំក៏ធ្វើដំណើរតាមផ្លូវទូចមួយឆ្លងចូលតាមព្រៃហ្នឹងខ្ញុំអត់ដើរតាមផ្លូវដែលគេចំណាំដើរខ្ញុំដើរតាមព្រៃឆ្លងទឹកបន្តិចដំបូងហ្នឹងថារដើរកាត់ហ្នឹងហើយក៏កាន់អីវ៉ាន់កាន់អីផ្លូវក្នុងព្រៃគឺវាស្អាតជាងផ្លូវនោះដោយសារផ្លូវនោះមនុស្សច្រើនណាស់ Finally គឺខ្ញុំបានមកដល់នៅខាងដើមស្រល់នៅបើយើងនិយាយពីភ្នំមកយើងឡើងមកដល់ជួរដើមស្រល់មុនគេហើយយើងដើរមកតែខ្ញុំខ្ញុំចូលតាមផ្លូវកាត់ផ្លូវក្នុងព្រៃមួយទៀតដោយសារអត់ចង់ចំណាយពេលយូរផ្លូវនោះយើងចូលតាមផ្លូវប្រឡោះព្រៃទូចមួយអូឆ្លងទឹកខាងមុខទៀតខាងមុខមានទឹកហេខាងមុខមានទឹកហ៎ នេះដាក់តានេះមក សាកផ្លូវហ្នឹងក៏បានទឹករាក់ទៅបងអើយ ទឹកនេះទាំង អូចូលទៅ តែគាត់វាសើមខ្ជិលណា អូយើងយើងបកទៅវិញអញ្ចឹង ព្រោះមានអត់ភ្លៀងផងកុំឲ្យសើមតោះចឹងទៅ ដោយសារតែបងគាត់ថាខ្យល់ស្អាតជើងយើងក៏យើងដើរមកតាមផ្លូវគោគួយមកយើងក៏ខ្យល់ឆ្លងទឹកតាមពិតទឹកហ្នឹងរាក់ទេប៉ុន្តែយើងកន្លែងសើមអញ្ចឹងដែរហើយផងគាត់3នាក់ហ្នឹងគឺខ្ញុំពុកស្គាល់គាត់នៅពេលឡើងភ្នំហ្នឹងហើយក៏បូកធីមកឲ្យគាត់មកធ្វើអាហារញ៉ាំមួយគ្នាហ្នឹងទៅហើយដើររយៈពេលយូរប្រហែលយើងក៏ដើរមកដល់អឺខ្នងវាលវាលស្បូវយ៉ាវាលស្បូវយើងមកដល់វាលស្បូវហើយយើងឃើញយ៉ាស្មៅស្អាតខ្លាំងមែនតើ ដូចអ្នកទាំងគ្នាបានឃើញអញ្ចឹងគឺឡើងខៀវខ្ចីហ្មងបើសិនជាវាបានមកមើលផ្ទាល់ភ្នែកទៀត ទីមែនខ្ញុំដើរមកនេះខ្ញុំសួរអ្នកដែលគាត់ផ្ញើខាងមុខហើយនឹងសហគមន៍ហ្នឹងគាត់ថាជាឡើង600នាក់មិនតដើរមកតាណាក៏ជួបមនុស្សដែរពេលនេះទឹកធ្លាក់ឲ្យតាណាវិញវិញគ្នាតាណាហើយ okay ឥឡូវមកលុបមុខមួយសិនទឹកនេះទឹកនេះវាហូរមកតិចតិចតែគាត់លុបមុខឲ្យបុយតិចដើរទៅមុខខ្លាចអត់មានទឹកមកហើយមានអារម្មណ៍អាទឹកនេះក្លិនសាប៊ូសាប៊ូពីលើមកមកបាត់នេះក្លិនសាប៊ូមែនតាប៉ណ្ណឹងរួចរាប់គាត់ដើរទៅមុខតមកញ៉ាំដូរទៅជើងមួយតាក់ទៅជើងធម្មតាមិនឈឺជើងពេកតោះមកមើលក្រុមទឹកមកមើលខ្ញុំដើរទៅខាងមុខទៀតដើម្បីទៅរកកន្លែងអត់មកលោកនេះមនុស្សច្រើនខ្លាំងដើរណាជួបមនុស្សអឺឥឡូវខ្ញុំនៅខាងផ្លូវខាងក្រោមនេះបើខាងលើនោះពីមុនខ្ញុំធ្លាប់មកប្រហែលខែមុនខាងនេះមកនោះស្ងាត់តែមានតែលបងគាត់មកប្រហែលជា10អង្គជាងហើយបើនៅខាងក្នុងគេហៅគេវាលស្បូវខ្ញុំភ្លេចឈ្មោះបាត់ហើយកន្លែងហ្នឹងកន្លែងបោះតង់ទៅឆ្នាំនិយាយកន្លែងបោះតង់គឺមនុស្សច្រើនគេមកតាមធัวមកតាមអីហើយអញ្ចឹងខ្ញុំអត់មកតាមធัวខ្ញុំមកជាធីមខ្ញុំខ្ញុំដើររកកន្លែងស្ងាត់ផ្សេងផ្សេងអញ្ចឹងទៅបើខ្ញុំដើរមកអញ្ចឹងបើខ្ញុំដើរកាត់ខាងលើហ្នឹងក៏មនុស្សច្រើនដូចគ្នាដែរតាអើយរកឃើញហើយតោះ ដោយអ្នកទាំងអស់គ្នាបានឃើញទេសភាពគឺស្អាតខ្លាំងមែនតើហើយកន្លែងខ្ញុំនេះគួរផ្សំនឹងស្ងាត់ផងអត់សូវមានមនុស្សច្រើនដូចនៅកន្លែងខាងលើកន្លែងអ្នកមកតាមធัวគឺរត់តែអេមទៀតហើយខ្ញុំក៏បានរកកន្លែងបោះតង់ឃើញយ៉ានេះគឺគ្នាខ្ញុំក៏គាត់ដើរមកពីរកកន្លែងខាងលើរកមានកន្លែងញ៉ាសាជានេះបន្ទាប់មកគឺសម្រាប់ចិត្តថាបោះតង់នៅកន្លែងហ្នឹងម្ដង អ្នកគ្នាអាចឃើញនេះខ្នងសំពៅនេះខ្នងស្រូវនេះខ្នងផ្សារនោះអាលើគេនោះ តែខ្នងផ្សារហ្នឹងបាំងបាត់ហើយ ខ្នងផ្សារបាំងបាត់ហើយបាំងព្រៃ ពេលព្រឹកចាំងើឃើញ ហើយនេះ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 ផ្សារខ្នងនេះផ្សារខ្នងមើលហើយ ហើយបន្តមកទៀតខ្ញុំក៏បានធ្វើដំណើរទៅកាន់ព្រៃទៅរកទឹកទឹកហូរហ្នឹងទឹកជ្រោះហូរពីភ្នំមកហ្នឹងក៏ទៅលាងសាច់លាងបន្លែដើម្បីមកប្រឡាក់អាំងស្ងោរនឹងអីផ្សេងផ្សេង រកឃើញ ដាក់តាមហ្នឹង ស្មាត់ចុងភៅ បីទឹកហ៎ ខ្ញុំយកទៅណាចាក់ទឹកពុកយ៉ាងតិចខំកាន់កាមេរ៉ាឡើងអីមិនប្រើខ្ញុំមកប្រើខ្ញុំលាងសាច់ហ្នឹងអូចាក់ជើងជុំហើយមិនគេលេងបាល់ដល់ក្នុងផ្សារនៅផ្ទះគេលេងអត់សុបាយពួកប្រូអស់នេះគាត់យកតង់ វាធ្ងន់អីនេះធ្ងន់នេះ គាត់ថាផៅបែងវិញ 2គីឡូ បងគាត់មករកតែកន្លែងបាក់បាក់ ឆ្អឹងបងឈូមួយ អត់នេះខ្ញុំប្រឡាក់សាច់ហ្នឹងអត់បាយល្ងាចឡើយ បាទឥឡូវនេះ Master Chef មកពីបាត់ដឹងបាទអឺ លាក់គ្រឿង មើលសុំ ingredient តិចមើលមានអីខ្លះ មានរឌី បាទ ដាក់ប័រអត់មានទឹកស៊ីអ៊ីវបន្តិចម្ទេសខ្ទឹមសប៊ីចេងនិយាយទៅមកចប់ហើយឥឡូវធ្វើ Master Chef បែនវាយើងចាប់ដៃគវីយកមក ហើយធ្វើឲ្យធ្វើធ្វើឲ្យយល់ណែ អាំងប្រូ មិនចាក់ចោលទេ No Master Chef បែនវា នេះអ្នក red នោះហ្នឹងក៏ នេះអ្នក red នេះអ្នក red នេះអ្នក red ពងពងបាយ 10ប្រៃឡប់ ប្រៃឡប់ អរិយ នេះអ្នក red ដែរធីមធីមអាប់យើងមើលមើលទេសភាពគេមើលផឹកឡើងអ្នកគ្នាមានអាប់ steak សាច់គោទិញ steak ខុសទៀត មាន ហើយស្អីគេអានេះគេ លាក់មន់ហើយហ៎ លាក់មន់អូអានេះផ្អាប់ផ្អាប់ទុកឲ្យ ហើយឥឡូវនេះខ្ញុំមកហាន់សាច់ដើម្បីធ្វើ steak ដើម្បីយកទៅចៀនជាមួយនឹងប័រនៅពេលល្ងាចហ្នឹងថ្ងៃនេះបញ្ចេញស្នាដៃធ្វើសាច់គោប្រឡាក់មួយនេះមន់ប្រឡាក់ទុកដល់ជិតទីអាំងហើយទឹកម្រេចដ៏ឈ្ងុយឆ្ងាញ់មួយនេះបន្ទាប់ពីធ្វើចំណាយពេលរួចប បន្ទាប់ពីប្រឡាក់សាច់រួចខ្ញុំក៏បានដើរមើលកាន់សកម្មភាពផ្សេងផ្សេងនិងថតនៅសកម្មភាពផ្សេងផ្សេងយ៉ាងដូចគ្នាពួកម៉ាក់ខ្ញុំពីរនាក់នោះបើឲ្យប្រកាសភ្លើងមកកាត់ភ្លើងមិនឆេះទេវាចូលអស់ប៉ុណ្ណឹងឲ្យប្រកាសភ្លើងហើយឲ្យប្រឡាក់សាច់និងប្រឡាក់មិនទៀត ពីរនាក់ពួកម៉ាក់ខ្ញុំដល់កហើយ ឥឡូវគឺដល់ពេលវេលាអាំងមួនមួនអាំងចិត្តឆ្អិនហើយនេះតែមួយនេះវាប្រកាត់ភ្លើងវាប្រកាក់ភ្លើងអត់ឆេះសំបីតែបន្តិច ថ្ងៃម៉ែអញឃើញថេណាផ្លោកដែរ ហើយ ឃើញថេណាផ្លោក រអស់រអមឃើញហើយណាផ្លោកណាទៀតហើយ ចេះអត់ស្គាល់ថេណាផ្លោកអាបត់អីគេ តំណងហ្មង ចេះអត់ស្គាល់ថេណាផ្លោក ស្គាល់ប៉ុន្តែឃើញយ៉ាងណា ហ៎ ឃើញយ៉ាងណា អាកន្លែងអញដេកហ៎ ហ่าមែនទេ អើ មកមែនទេ មែនណាចော်មីធំហើយ លុបអញធ្លាប់ឃើញតែធ្លាប់ឃើញធ្លាប់ឃើញតែអញធ្លាប់ឃើញតែហ្នឹងហើយភ្លើងអូយតំណង អាចដល់ជ្រឿងមួយ មួន ជួយស្មានហើយងូតទឹកមិនហ៎ ទៅ ដើមមិនខ្ញុំអាចដើរទៅមើលឃើញងូតទឹកហើយមើល តែបាក់ខាងនេះបាក់ហ្នឹងបាក់ខាងនេះបោថ្ងៃវិញ ខ្ញុំចង់និយាយថាមិញហ្នឹងខ្ញុំញ៉ាំបាយហើយប៉ុន្តែឥឡូវខ្ញុំចូលក្នុងតាំងហើយមេឃអាលឹមមកមានឥឡូវមានអីទឹកហូរចូលតាំងរ៉ាក់រ៉ាក់ដែរអើយ មែនតើណា ទឹកចូលមែនតើណាដឹងមិនជួយ ចូលនេះមក ដឹងថាជីវិតខ្ញុំនឹងដេកយ៉ាងម៉េចទឹកចូលក្នុងតាំងយ៉ាងនេះខ្ញុំដេកក្នុងតាំងម៉ែអូយ my god ជ្រាបជ្រាបជ្រាបក្រៅ វាជ្រាបមកជីវិតនេះរួមមិនទៅតែតែតាំងហ្នឹងមានភ្លើងហ្នឹងចង់ដាក់ក្លឹបក្បាលនេះ ក្នុងហ្នឹងកាប់ច្រើន តែភ្លើងក្លប់ចង់ចូលក្លឹបអញ្ចឹងទៅភ្លើងធម្មតាបិទភ្លើងបើកភ្លើងធម្មតាហើយបិទភ្លើងវិញយេ តាមជុំដែរ ហើយពួកខ្ញុំគឺចេញពីងូតទឹកហើយទឹកខាងនោះទឹកជ្រោះមកធ្លាក់ទៅឡើងត្រជាក់មកហ្គេមអីគេឥឡូវចូលលេងហ្គេមដូចគ្នាទៀតឥឡូវខ្ញុំរៀបចំដេកបន្ទាប់ពីងូតទឹកហើយ មើលស្អា អីគេ ទឹកណា Good night ទាំងអស់គ្នា See you tomorrow នៅលើភ្នំខ្នងផ្សារដេកហើយ